ហើយកាន់ចំបែបនេះអត់ស្រួលល្អទេស្អាតដែរពីកប៉ាមេបានបងវាមិនគួរដាក់ជាមួយនឹងកូនចាំនៅពេលដែលកូនឬក៏ដាក់ជាដាក់ជាមួយវាជុំគ្នានេះវាធ្វើឲ្យមេនោះទីក្រាពងនោះវាអត់ស្រួលពងពងទីមួយវាគ្រប់គ្រងកម្ដៅក្នុងសំបុកវាបានល្អអញ្ចឹងពងអត់ស្រួលញាស់ល្អហើយទៀតនៅពេលដែលកូនពីអញ្ញាញ៉ៃបែបនេះវានឹងធ្វើឲ្យទៀនអត់ទៅទៅពងពូទៀជួយចិត្តកន្លែងដែលស្ងាត់ស្ងាត់ប្រាប់ពងអញ្ចឹងបើសិនជាវាញ៉ែញ៉ៃឃើញពងឃើញមន់ឃើញទីអីនេះញ៉ែញ៉ៃអញ្ចឹងគេសង្ហានអីបែបនេះញ៉ែញ៉ៃជាមួយអញ្ចឹងវាពងដែរប៉ុន្តែអត់ទៅល្អលុះត្រាទៅវានឹងវានេះមែនទេនោះបានវាពងបានវារៀកពងមែនទែនមិនរៀកពងបើមិនចឹងទេវាជាពងមកជឿឃើញនៅសំបុកកន្លែងនោះអត់ធ្វើមានពងស្អាតតែទីមកទីញញមិនមូលហេតុដែលខ្ញុំដាក់ញញញពីមុនដោយសារតែខាងនេះខាងនេះគឺកន្លែងសម្រាប់ដាក់គុណទីតូចតូចខ្ញុំវាអត់មកញញញខាងនេះមកខាងទៀតនេះប៉ុន្តែដោយសារតែខ្ញុំចង់ទុកមេច្រើនអញ្ចឹងឥឡូវខ្ញុំទុកខាងនោះក៏មានមេច្រើនហើយខាងនេះក៏មេអញ្ចឹងពេលក្រោយទៀតខ្ញុំនឹងបាំងឲ្យឡើងអស់នេះតោះមកបាំងឲ្យវាមានកន្លែងសម្រាប់ពងហើយកូនទាកប៉ាទាំងអស់នេះខ្ញុំយកទៅកន្លែងផ្សេងហើយលោកញាតមានកន្លែងផ្សេងណាបើតាកន្លែងផ្សេងសម្រាប់ដាក់តូចតូចតែអាទឹកញាស់លោដល់យុគខែហ្នឹងគឺស្រែងសម្រាប់ដាក់ទៀតផ្សេងទៀតនៅខាងមកខាងទៀតតែកន្លែងនេះសម្រាប់ដាក់ទៀតធំទៀតទម្ងន់ចាប់ពី1គីឡូឡើងទៅឬក៏មួយខែជាងឡើងទៅយូរមកដាក់ជុំហ្នឹងនេះតែដោយសារតែអញ្ចឹងគឺឲ្យអត្រាពងនៃទៀតកប៉ាហ្នឹងធ្លាក់ធ្លាក់ចុះហើយដោយសារតែយើងបើកចំហដែរជាងមន់នេះមកប្រសាទតែបើមន់នេះនៅរោងមួយខាងទៀតទេបាននៅពេលព្រឹកគេអត់តាន់បានដាក់ចំណីមន់វិសចំណីមន់ស៊ីដល់ពេលចឹងទៅកូនមន់នេះហ្នឹងវាមកច្រើន
ូនមន់វាមកតាមមន់នៅរោងម្ខាងទៀតតែដោយសារតាយកតាន់បានអច្ណីឲ្យដល់ទីចឹងទៅមកមកស៊ីចំណីជាមួយនឹងជាប្របាគេជាងានមិនទៅជាងានមិនវាមកញាញ់ទៅពេលយើងអត់បានបិទលបងវាមកញាញ់ទីអត់សូវពងហើយឬក៏វាទៅកកាយកន្លែងពងបោះទៀនគេដើម្បីឲ្យទៀពងបានល្អក្នុងមួយឆ្នាំ4ទៅ5ឬក៏6ដងទី1យើងត្រូវរៀបចំកន្លែងវាឲ្យស្ងាត់ស្ងៀមស្ងាត់ល្អមកមានតាបាហើយនឹងមេពេលនេះទៀពងល្អហើយញាស់ល្អណាស់ប៉ុន្តែបើយើងដាក់បែបនេះគឺវាអត់ល្អទេហើយទៀអត់ទៅពងហើយមួយទៀតវាញ៉ាយញ៉ាយទោះបីជាវាក្រាបពងក៏អត្រាញាស់វាល្អដែរដោយសារថាមេវាទៅយុទ្ធដាក់លើការក្រាបពងជាងវាចាញ់ឬក៏វាកិច្ចចុះកិច្ចឡើងជាបង្ហានអីវាមកញាយញាយទៅធ្វើអត្រាញាស់នឹងអត់ល្អចឹងដើម្បីវាពងល្អទីមួយយើងត្រូវតែបបែកវាចេញឲ្យអស់ហ្នឹងអឺទីទីកប៉ាក៏អ៊ីចឹងដែរបើយើងចង់ឲ្យវាមានសាច់ល្អធំធាត់ល្អអត់មានក្រឹមគឺយើងត្រូវតែដាក់អាតូចតូចពីអាយុទឹកកើតរហូតដល់មួយខែហ្នឹងយើងដាក់វាមកកន្ទុបមកខាន់នេះយើងខាន់បែបនេះខាន់វាចឹងទៅហើយដាក់ឲ្យវានៅមកគ្នាវាតូចតូចហ្នឹងបន្ទាប់មកយើងស៊ីចំណីណាដែលមានប្រូតេអ៊ីនខ្ពស់ហ្នឹងទៅសម្រាប់ស្គីតូចតូចបន្ទាប់មកនៅពេលដែលវាធំទៅអាយុវាមួយខែជាងឬក៏គីឡូវាឡើងមួយគីឡូជាងគឺបបាយវាចូលមកអាហុំហើយសគូលក់យើងវាមុនគឺធ្វើបែបហ្នឹងប៉ុន្តែដោយសារតែឥឡូវហ្នឹងវារៀងច្រើនហើយដោយសារទុកមេពូជច្រើនទៀតអញ្ចឹងទៅអត់ទាន់បានបបាយយកទៅនេះពេលក្រោយខ្ញុំនឹងថតវីដេអូមួយដែរបង្ហាញពីកន្លែងដែលទីកប៉ារស់នៅមួយទៀតមួយទីកន្លែងទឹកនោះត្បិតតែឃើញមើលទៅដូចយើងល្អប៉ុន្តែតាមពិតអត់ទេទំដោថ្មីហ្នឹងទឹកវាត្រូវមួយថ្ងៃដូរ3ដងបើមិនចេះទេទានឹងឈឺមកមួយថ្ងៃតែម្យ៉ាងអាងទឹកនេះគឺតូចដោយសារតែអាងទឹកនេះគឺសម្រាប់តែមេបាពីមុនខ្ញុំដាក់បា2ហើយមេ10តែឥឡូវនេះទុកឲ្យខានដល់មេចូល30មេទុកមេ30ហើយនឹងបាចំពោះបាខ្ញុំទិញមកពីក្រៅទិញពីកន្លែងគេចិញ្ចឹមមួយទៀតអំបីយូមកដាក់នេះនេះគឺបានទឹកដាក់វាឲ្យពូជផ្សេងគ្នាអំបីវាធំលូតលាស់ល្អហើយទឹកនេះយើងត្រូវដូរជាប្រចាំដើម្បីវាទឹកមានទឹកល្អផឹកដើម្បីទីវាផឹកទឹកល្អមិនប៉ុន្តែនៅពេលដែលយើងដាក់ទឹកល្អផឹកវានឹងលាងភ្នែកលាងឲ្យវានៅពេលដែលវាស៊ីចំណីអត់មានទឹកយើងអត់មានទឹកតាមរងាចតែឡើងគឺឃើញទាយើងចាប់ដើមឈឺភ្នែកឈឺភ្នែកអញ្ចឹងយើងត្រូវអស់ថ្នាំបន្តភ្នែកទៀតបើតែបើសិនជាយើងដាក់ទឹកដាក់អីឲ្យស្អាតថ្ងៃឡើងយើងដូរវាម្ដងព្រឹកឡើងអលងីឡើងយើងដូរវាម្ដងទៀតព្រោះទាពេលល្ងាចក៏វាត្រូវការទឹកដែរអញ្ចឹងយើងត្រូវដូរវាព្រឹកល្ងាចហើយនឹងថ្ងៃអញ្ចឹងតែ3ដងហ្នឹងទាអត់ងាយឈឺហើយអឺ2ខែក្នុងរវាង2ខែកន្លះហ្នឹងឈ្មោលទាឈ្មោលទម្ងន់វាអាចពី3គីឡូទៅ4គីឡូឬក៏3គីឡូកន្លះ
3អឺអាយុវា2ខែកន្លះឬក៏3ខែហើយបើមេវិញពី1គីឡូកន្លះទៅ2គីឡូចឹងវាធំធំហើយធ្ងន់ហើយទីអត់ក្រិនបើសិនមានទឹកគ្រប់គ្រាន់ហើយយើងបំបែកតាមដំណាក់កាលដាក់វាខាន់ខាន់ដោយឡែកដោយឡែកទីតូចតាមទីតូចទីធំតាមទីធំចឹងវាអត់ជួបបញ្ហាទេហើយបើសិនវាឈឺក៏យើងអាចបង្ការនេះភ័យបានដែរដោយសារតែបើយើងឈឺឈឺងាប់មកប្លុកមកសមមកប្លុកគាត់តែបើយើងដាក់វាជុំគ្នាអញ្ចេះបើវាឈឺមួយយើងអត់ដឹងថាវាឆ្លងតើមួយណារួចហើយទេអញ្ចឹងវាអាចនឹងប៉ះពាល់ឈឺងាប់ទៅមកមកគូទាវាអត់ដូចមន់ទេមន់វារៀងសង្កុកគ្រៀងអីចឹងទៅប៉ុន្តែទាបើថាវាឈឺពុកគឺទៅមកអញ្ចឹងបើយើងដាក់វាជុំគ្នាតើវាឈឺគឺស្ងាត់ចឹងមិនយើងបង្ការហានិភ័យឬក៏គេហៅ take low risk ចឹងយើងត្រូវតែធ្វើមិនដាក់ប្របាយវាខាន់ដោយឡែកដោយឡែកអញ្ចឹងយើងងាយស្រួលព្យាបាលហើយទីដែលឈឺយើងយួរទៅឲ្យឆ្ងាយពុតពីគេចឹងទៅយើងដាក់ថ្នាំដាក់អីទៅឬក៏បើមិនបាត់ទេអានេះតាមនឹងទៅតែយ៉ាងហោចក៏វាអត់ឈឺខ្លាំងដែរវាប៉ះពាល់ហើយបើសិនវាប៉ះជំងឺមកប្រើនឹងគ្នាវាងាប់អស់ក៏នៅអាប្លុកផ្សេងទៀតវាអត់អីដែរហើយយើងដាក់ថ្នាំដាក់អីឬក៏សម្លាប់មេរោគអីទៅនឹងមិនការហានិភ័យវាបានមិនចឹងទេនឹងជួបបញ្ហាមកជាងវីដេអូនេះសុំត្រឹមតែ10នាទីទេហើយនិយាយពេលក្រោយមេរៀនវីដេអូក្រោយ